ូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីសម្ដីលោកណូប៉ាញ់រិតទៅកាន់ The King ម្ចាស់ពានខេមរៈកតថៃឡែនអាចឲ្យអ្នកមើលងាយអ្នករំតាមសួនក្អួតឈាមបានចាឥឡូវនេះយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាកាលពីថ្ងៃអាទិត្យកម្មវិធីលំដាប់ថ្នាក់ពិភពលោកខេមរៈកតថៃឡែនរដូវកាលទី2បានរកឃើញម្ចាស់ជ័យលាភីគឺបានទៅលើក្រុមផ្នែករំសម័យបុរាណមានឈ្មោះថា The King ក្រន់តែលទ្ធផលម្ចាស់ជ័យលាភីបានប្រកាសចេញមកភ្លាមស្រាប់តែកំពូលតារាចម្រៀងចាស់វស្សាប្រចាំផលិតកម្មរស្មីហងមាសលោកណុបបញ្ញរិទ្ធបានចេញមុខបង្ហោះសារយ៉ាងវែងមួយទាំងកណ្ដាលយប់រៀបរាប់ពាក្យក្នុងចិត្តទៅកាន់ម្ចាស់ជ័យលាភីថាមានសមត្ថភាពមានការតស៊ូមានការអត់ធ្មត់មានការប្រឹងប្រែងមានការច្នៃប្រឌិតមានការសហការមានការសាមគ្គីមានមហិច្ឆតាមានទំនុកចិត្តមានឆន្ទៈនិងមានក្តីសុបិនហើយព្យាយាមដើរទៅរកក្តីសុបិនដោយហ៊ានប្រឈមមុខគ្រប់ឧបសគ្គដោយមិនរាថយសុបិនខ្លាយជាការពិតលុះត្រាយើងខំប្រឹងដើរទៅឲ្យដល់ក្តីសុបិនរបស់ខ្លួនដែលមិនមែនគ្រាន់តែជាក្តីសុបិនដោយការស្រមើស្រមៃចង់បានហើយមិនប្រឹងប្រែងនឹងយកវានោះឡើយសុបិននឹងខ្លាយជាការពិតលុះត្រាអ្នកតាំងខ្លួនជាអ្នកលាពីក្តីសុបិនជាមុនសុបិនរួចហើយគឺត្រូវលាចេញពីក្តីសុបិនព្រោះមនុស្សមិនអាចគ្រាន់តែសុបិនពេញមួយជីវិតដោយមិនចង់ឲ្យខ្លាយទៅជាការពិតនោះទេគឺត្រូវបន្តឆ្ពោះទៅមុខទៅឲ្យដល់គោលដៅចុងក្រោយនោះគឺជាវិថីនៃជីវិតគោលដៅនៃជ័យជំនះពិតប្រាកដអបអរសាទរជ័យលាភីម្ចាស់ពានរង្វាន់ Cambodia Got Talent រដូវកាលទី2ក្រុមរាំ The King ជ័យលាភីដែលបានមកពីសមត្ថភាពពិតប្រាកដយកសមត្ថភាពពិតប្រាកដទៅដណ្ដើមយកពានពីការប្រកួតគឺជាកិត្តិយសនិងមោទនភាពរបស់បេក្ខជនថ្ងៃនេះពពួកមនុស្សដែលធ្លាប់តែមើលងាយថាក្រុមរាំតាមសួននឹងបានភ្លឺភ្នែកព្រោះក្រុមរាំតាមសួនមានសមត្ថភាពអាចដណ្ដើមជ័យលាភីកានពៀនខេមរៈកតថៃឡែនរដូវកាលទី2នេះបានដោយការបោះឆ្នោតជាច្រើនដំណាក់កាលពីមហាជនទូទាំងប្រទេសផ្អែកលើសាររបស់តារាចម្រៀងរូបនេះក្នុងនាមជាអ្នកគាំទ្រម្នាក់លោកបានក៏សរសើរដល់សមត្ថភាពរបស់ក្រុម The King ខ្លាំងមែនទែនដែលមានការតស៊ូភាពអត់ធ្មត់ធ្វើការជាក្រុមរហូតទទួលបានជ័យជំនះមកដល់ពេលនេះម្យ៉ាងវិញទៀតលោកណុបបញ្ញរិទ្ធក៏បាននិយាយចំអកទៅកាន់មនុស្សមួយចំនួនដែលធ្លាប់បានមើលងាយក្រុមរំតាមសួនថាជាមនុស្សមិនបានការប៉ុន្តែអាចដណ្ដើមពានរង្វាន់លំដាប់ថ្នាក់ពិភពលោក Cambodia Got Talent រដូវកាលទី2ដោយសារការបោះឆ្នោតពីសំណាក់មហាជនទូទាំងប្រទេសតើប្រិមិត្តយល់យ៉ាងណាដែរចាបន្ទាប់ពីកម្មវិធី Cambodia Got Talent រដូវកាលទី2បានបញ្ចប់ដោយក្រុមរាំ The King ជាអ្នកទទួលបានជ័យលាភីលោកណុបបញ្ញរិទ្ធក៏បានបង្ហោះសារមួយផ្ញើទៅក្រុម The King ថាគឺជាការអត់ធ្មត់ការតស៊ូរបស់ក្រុមទាំងមូលសាមគ្គីគ្នាមានទំនុកចិត្តក៏ដូចជាមានក្តីសុបិនដើម្បីព្យាយាមទៅឲ្យដល់គោលដៅរបស់ខ្លួនដើម្បីឲ្យទទួលបានពានរង្វាន់មួយនេះហើយលោកក៏បានផ្ញើសារទៅដល់អ្នកដែលតែងតែមើលងាយដល់ក្រុមរំតាមសួនក៏ដូចជាអ្នករំតាមសួនឲ្យបានភ្លឺភ្នែកថាក្រុមរំតាមសួនពេលនេះអាចលើកពានរង្វាន់ Cambodia Got Talent រដូវកាលទី2ហើយដែលមានចំនួនទឹកប្រាក់រហូតដល់100,000,000 រៀលឯណោះ
ចាតើបងប្អូនគិតយ៉ាងណាដែរសូមជួយបញ្ចេញមតិម្នាក់មួយផងចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខសុវត្ថិភាពទាំងអស់គ្នាចាសូមអរគុណសូមជម្រាបលា